แนะนำពីរាជរដ្ឋាភិបាលព័ត៌មានពិតស្ដីពីជំហរមើងម៉ាត់របស់រាជរដ្ឋាភិបាលចំពោះបូរណភាពទឹកដីបង្កើតបានជាខឿនការពារជាតិដ៏រឹងមាំប្រជាពលរដ្ឋខ្មែរមានមោទនភាពនិងចូលរួមយ៉ាងសស្រាក់សស្រាំជាមួយរាជរដ្ឋាភិបាលនិងជាមួយកងទ័ពដែលបង្កើតបានជាខឿនការពារជាតិយ៉ាងរឹងមាំបន្ទាប់ពីពួកគេយល់ច្បាស់អំពីគោលជំហរដ៏ម៉ឺងម៉ាត់និងចំណាត់ការដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលក្នុងការការពារបូរណភាពទឹកដីនេះជាការគូបញ្ជាក់របស់ឯកឧត្តមប៉ែនប៊ុនណារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភិបអ្នកនាំពាក្យរាជរដ្ឋាភិបាលក្នុងឱកាសអញ្ជើញជាគណៈអធិបតីនិងជាវាគ្មិននៅក្នុងសិក្ខាសាលាតម្រង់ទិសស្ដីពីប្រសិទ្ធភាពនៃការងារព័ត៌មាននិងនាំពាក្យនៅសាលាខេត្តប៉ៃលិននាព្រឹកថ្ងៃទី4ខែមិថុនាឆ្នាំ2025អ្នកនាំពាក្យរាជរដ្ឋាភិបាលលើកយកករណីនេះជាឧទាហរណ៍ដើម្បីបង្ហាញដល់មន្ត្រីអ្នកនាំពាក្យនិងមន្ត្រីអាជ្ញាធរពាក់ព័ន្ធស្ដីពីសារៈសំខាន់នៃការផ្តល់ព័ត៌មានពិតពីរាជរដ្ឋាភិបាលជូនដល់ប្រជាពលរដ្ឋបើតាមឯកឧត្តមប៉ែនប៊ុនណារាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងសម្ដេចអធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបន្តវេនបានសាងសមិទ្ធផលធំធេងណាស់ជូនជាតិនិងប្រជាពលរដ្ឋតាំងពីសុខសន្តិភាពហេដ្ឋារចនាសម្ព័ន្ធសង្គមគ្រប់បែបយ៉ាងរហូតដល់កិច្ចការពារបូរណភាពទឹកដីដូច្នេះយើងទាំងអស់គ្នាត្រូវខិតខំផ្សព្វផ្សាយតាមរបៀបបុរេសកម្មជូនប្រជាពលរដ្ឋយើងបានជ្រាបប្រធានអង្គភិបអ្នកនាំពាក្យរាជរដ្ឋាភិបាលបានរំលឹកថាការរៀបចំដំណើរទស្សនកិច្ចដ៏ឥតគិតថ្លៃទៅកាន់ភូមិភាគឦសានកាលពីចុងឆ្នាំ2024ដោយសម្ដេចអធិបតីនាយករដ្ឋមន្ត្រីក៏ធ្វើឡើងក្នុងគោលបំណងបង្ហាញការពិតឲ្យប្រជាពលរដ្ឋបានឃើញពីការបោះបង្គោលព្រំដែននិងការសាងសង់ផ្លូវក្រវ៉ាត់ព្រំដែនដើម្បីការពារបូរណភាពទឹកដីប្រជាពលរដ្ឋដែលបានទៅដល់ទីនោះសុទ្ធតែមានការកោតស្ញប់ស្ញែងចំពោះបញ្ញាញាណរបស់ថ្នាក់ដឹកនាំនិងបានគាំទ្រពេញទំហឹងចំពោះរាជរដ្ឋាភិបាលបច្ចុប្បន្នខឿនការពារជាតិដ៏រឹងមាំបានបង្ហាញឡើងសារជាថ្មីបន្ទាប់ពីប្រជាពលរដ្ឋបានឃើញច្បាស់ពីជំហរម៉ឺងម៉ាត់និងចំណាត់ការច្បាស់លាស់របស់រាជរដ្ឋាភិបាលចំពោះបូរណភាពទឹកដីទាំងនេះគឺជាឧទាហរណ៍ជាក់ស្ដែងដែលបង្ហាញពីឥទ្ធិពលនៃការផ្សាយព័ត៌មានពិតដែលយើងទាំងអស់គ្នាត្រូវរួមគ្នាធ្វើទន្ទឹមនឹងនេះឯកឧត្តមប៉ែនប៊ុនណាក៏បានជំរុញឲ្យមន្ត្រីអ្នកនាំពាក្យនិងអាជ្ញាធរពាក់ព័ន្ធក៏ត្រូវតែសកម្មផងដែរចំពោះប្រតិកម្មបន្សាបព័ត៌មានคล้ายៗនិងព័ត៌មានបំផ្លើសបំភ្លៃនានាដែលមានចេតនាមួយបង្កាត់ថ្នាក់ដឹកនាំឬជន់ពន្លិចសមិទ្ធផលរបស់រាជរដ្ឋាភិបាលឯកឧត្តមបញ្ជាក់ថាយើងទទួលយកការរិះគន់បែបស្ថាបនានិងមតិយោបល់នានាដើម្បីកែលម្អឬទទួលយកសំណូមពររបស់ប្រជាពលរដ្ឋមកដោះស្រាយប៉ុន្តែយើងមិនត្រូវទុកឲ្យព័ត៌មានមិនពិតប្រឌិតបំផ្លើសបំភ្លៃណាមួយមកបំពុលសង្គមដោយមិនបានបកស្រាយជូនប្រជាពលរដ្ឋឲ្យបានយល់នោះឡើយជាពិសេសព័ត៌មានคล้ายៗឬញុះញង់ពាក់ព័ន្ធនឹងបូរណភាពទឹកដីអាចបង្កគ្រោះថ្នាក់ដល់សន្តិសុខជាតិតែយើងត្រូវរួមគ្នាបន្សាបជាបន្ទាន់សូមបញ្ជាក់ថាសិក្ខាសាលានេះមានការចូលរួមពីឯកឧត្តមសោសវណ្ណអភិបាលរងនិងជាអ្នកនាំពាក្យតំណាងលោកជំទាវបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិននិងថ្នាក់ដឹកនាំមន្ត្រីរាជការចំណុះរដ្ឋបាលខេត្តមន្ទីរអង្គភាពក្រុងស្រុកឃុំសង្កាត់សរុបចំនួន150នាក់ឯកឧត្តមសោសវណ្ណបានថ្លែងថាស្របពេលដែលពិភពលោកមានការរីកចម្រើនផ្នែកបច្ចេកវិទ្យាព័ត៌មានបានធ្វើឲ្យមានបញ្ហាជាច្រើនដូចជាបញ្ហាព័ត៌មានคล้ายៗព័ត៌មានអុចអាលព័ត៌មានមិនគ្រប់ជ្រុងជ្រោយឆ្លើយតបទៅនឹងបញ្ហានេះរដ្ឋបាលខេត្តក៏បានបង្កើតឲ្យមានក្រុមការងារសម្របសម្រួលព័ត៌មាននិងសាធារណមតិដែលរៀបចំឡើងដើម្បីឲ្យមានការទទួលខុសត្រូវច្បាស់លាស់និងពង្រឹងប្រសិទ្ធភាពនៃការងារព័ត៌មាននិងនាំពាក្យរបស់រដ្ឋបាលខេត្តនិងបានណែនាំឲ្យគ្រប់មន្ទីរអង្គភាពរដ្ឋបាលក្រុងស្រុកនិងរដ្ឋបាលឃុំសង្កាត់យកចិត្តទុកដាក់ក្នុងកិច្ចការពង្រឹងការងារគ្រប់គ្រងព័ត៌មាននិងចេះឆ្លើយឆ្លងព័ត៌មានឲ្យមានប្រសិទ្ធភាពក៏ដូចជាការផ្សព្វផ្សាយនៃសកម្មភាពនិងសមិទ្ធផលរបស់អង្គភាពឲ្យបានសកម្មខ្លាំងក្លាថែមទៀត